ំលេងស្រីបងមានពេកូនទៀតហើយខ្ញុំឃើញនោះលក្ខណៈມັນជាច្បាស់ប្រមាណតែខ្ញុំដឹងថាមានចំលេងពេកូនម្នាក់ហ្នឹងគាត់ពាក់រូបផ្សំលើចុងស្វាយហ្នឹងអង្គុយពេហ្មងដាក់អារម្មណ៍ហ្នឹងគឺខ្ញុំដើរកាន់ខ្ញុំតាំងចិត្តខ្លួនឯងឲ្យខ្លាហានអត់ហ៊ានបាទដល់ពេលទៅដល់ក្រោមហ្នឹងវាដឹងយើងតាំងចិត្តវាប្របាក់បាក់មេស្វាយហ្នឹងមកប្រើជួយផងជួយផងអញ្ចឹងហ្នឹងឮសំលេងតោះតិចយើងហ្មងរត់រត់ទៅដល់ផ្ទះកម្មចដាផ្ទះខ្ញុំខ្ញុំស្រែកម៉ែហើយប៉ាខ្ញុំជួយម៉ែគាត់ស្ទុះមកណាគេណាគេធ្វើអីហើយណាគេធ្វើអីហើយអត់ទៅម៉ែម៉ោចលងដល់ពេលកែភាសាទៀតលឹកមកណាទៀតអត់ឃើញលើទៀតហើយមើលទៅវាលរវឹងហើយងឹតស្លុបម៉ែខ្ញុំបើកទ្វារឲ្យចូលហើយចូលមុងណាបាទខ្ញុំឡើងដល់ផ្ទះគាត់ថាម៉ែនាំពួកម៉ែឯងមកពីណាមកដេកផ្ទះគាត់ឃើញមិញគាត់ថាអញ្ចឹងម៉ែឃើញពួកម៉ែអញ្ចឹងដល់ពេលហ្នឹងខ្ញុំស្ងាត់ពួកម៉ាក់មិញគេមកពីក្រោយហើយនឹងដើរមួយគ្នានឹងដល់ពេលយើងខ្ញុំមានអារម្មណ៍ភ័យយប់មិញគេតាមយើងចឹងបាទគេជូតមកផ្ទះបាទដល់ពេលចឹងម៉ែក៏គាត់ប្រាប់ថាយប់មិញឯងមកពីនេះហើយមួយទៀតនៅណាដល់ពេលសួរខ្ញុំចឹងខ្ញុំចាប់ដើមខ្ញុំឆ្ងល់ខ្លួនឯងអត់មានហ្នឹងបាទសូមអនុញ្ញាតគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងចំបាត់សេមជំនួសក្នុងកម្មវិធីរាត្រីរន្ធត់បាទនៅក្នុងសប្តាហ៍បន្តបន្ទាប់កន្លងទៅនេះគឺថាយើងជួបជាមួយភ្ញៀវកិត្តិយសសុទ្ធតែតារាបាទក្នុងសប្តាហ៍នេះក៏មានភ្ញៀវកិត្តិយសជាតារាមួយរូបទៀតផងដែរដែលគាត់អញ្ជើញចូលរួមក្នុងកម្មវិធីរាត្រីរន្ធត់នេះដើម្បីចែករំលែកនៅសាច់រឿងផ្ទាល់ខ្លួនបាទប៉ុន្តែមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីមួយភ្លែតសិនទឹកដីធម្មជាតិបាត់ទុំវ៉ុនពោពេញដោយសារធាតុរ៉ែសំខាន់សំខាន់ការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលក៏មកលៀងដឹកដល់គេហាក់ថានក្លៀមថ្មដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងក្នុងយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទឆ្លៀតក្នុងឱកាសនេះផងដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកអង្ងាយ៉នសិង្ហានិងលោកជំទាវដែលបានឧបត្ថម្ភនៅកាហ្វេកញ្ចប់ដល់រូបខ្ញុំបានផ្ទាល់ផងដែរបាទប៉ះសិនបាទលោកអ្នកចង់ជាវបោះដុំនឹងលោករីសូមអញ្ជើញតំណាក់តំណងតាមលេខទូរស័ព្ទដែលមាននៅលើអេក្រង់នេះស្រាប់បាទបាទសួរអូនលោកសួរបងបាទមានឈ្មោះអីដែរខ្ញុំឈ្មោះសារៈបងសារៈណោះបាទបាទឯខាងសិល្បៈឈ្មោះព្រោះព្រោះណាបាទបាទអ្នកនៅខេត្តណាដែរសារៈខ្ញុំនៅខេត្តពោធិ៍សាត់បងខាងពោធិ៍សាត់បាទអូនៅជិតគ្នាដែរគេចឹងពោធិ៍សាត់បាត់ដំបងមកយើងចេញពីភ្នំពេញទៅភ្នំពេញខេត្តកណ្ដាលកំពង់ឆ្នាំងកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងបាត់ដំបងបាទផ្លូវជាតិលេខ5ទៅ1បាទឥឡូវផ្លូវស្រួលស្រួលផ្លូវជាតិលេខ5លើល្អស្រួលជិះតាពីផ្លែតពីមុនរៀងយូរតែឥឡូវជិះផ្លែតផ្លែតដល់បាទផ្លូវនោះជាផ្លូវ highway ដែរអត់ទេបាទផ្លូវ highway ផ្លូវធំផ្លូវធំណោះបាទផ្លូវអាស៊ានបាទគាត់ថាឆ្នាំណានោះកាលដែលធ្វើនោះជិះចង់5ម៉ោងពី
ពីពោសាត់មកដល់ភ្នំពេញបាទដោយសារតែយើងក៏6ម៉ោងយើងកំពុងទៅជួសជុលបាទបាទព្រោះសារផ្លូវគេកំពុងជួសជុលអញ្ចឹងតែឥឡូវសម្ដេចគាត់ដឹកនាំល្អគាត់បាទធ្វើផ្លូវធំធំឲ្យកូនចៅបានស្រួលឥឡូវហ្នឹងក្នុងអាណត្តិទី7នៃការដឹកនាំរបស់សម្ដេចបវរធិបតីហ៊ុនម៉ាណែតហ្នឹងក៏គម្រោងសាងសង់ស្ពានពីកំពង់ឆ្នាំងទៅកំពង់ធំបាទបាទហើយបើបានស្ពាននឹងមួយទៀតខាងកំពង់ឆ្នាំងហើយខាងពោធិ៍សាត់ហ្នឹងក៏ស្រួលដែរឆ្លងទៅខាងកំពង់ធំហ្នឹងណាបាទបាទអញ្ចឹងយើងឃើញថាប្រទេសជាតិរបស់យើងក៏មានការវិវត្តការអភិវឌ្ឍបាទជាលំដាប់លំដោយអាគារហ្នឹងក៏ធំស្គមស្កាយហើយខាងផ្លូវខាងថ្នល់ខាងសាលារៀនខាងមន្ទីរពេទ្យបាទបាទខាងមន្ទីរពេទ្យកាលម៉ែតឥឡូវក៏ទំនើបអាគារធំធំផងដែរពេទ្យព្រះអង្គឌួងក៏ទំនើបដែរអាគារស្អាតពេទ្យខាងពេទ្យលោកសំបាទបាទអញ្ចឹងឃើញថាជាសមិទ្ធផលល្អណាស់ក្រោមការដឹកនាំរបស់ក្នុងអាណត្តិមុនមុនហ្នឹងបាទសម្ដេចពុកសម្ដេចតេជោបាទសម្ដេចពុកឲ្យបន្ទាប់មកអាណត្តិទី7នេះក្រោមការដឹកនាំរបស់សម្ដេចបវរធិបតីហ៊ុនម៉ាណែតបាទបាទអញ្ចឹងក្នុងនាមយើងជាប្រជាពលរដ្ឋយើងមានតែការគ្រប់គ្រងការដឹកនាំហើយកុំចេះតែរិះគន់គ្នាក្នុងរឿងដែលរឿងល្អហើយចេះតែរិះគន់ដែរណាបាទបើល្អយើងហ៊ានទទួលថាល្អបាទបាទឃើញនឹងផ្នែកហើយបាទដូចខ្ញុំអីកើតមកទល់ប៉ុននេះក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនបាទបាទអញ្ចឹងយើងវិលចូលក្នុងកម្មវិធីយើងវិញបងអូនសប្ដាហ៍ថ្ងៃហ្នឹងទទួលការថតក្នុងសាច់រឿងឬក៏ជាខាង Sport ពាណិជ្ជកម្មខ្ញុំទទួលទាំងអស់បងបាទអញ្ចឹងក្នុងកិច្ចការងារវិស័យសិល្បៈហ្នឹងតើបងអូនមកលេងញឹកដែរទេសប្ដាហ៍ថ្ងៃនេះមួយមួយដែរបងមួយមួយដែរเนาะរឿងថត sport ថតអីគឺគាត់ធ្លាក់មកមួយមួយដែរអូសាហាវដែរអញ្ចឹងបាទពោះថ្មីថ្មីនេះខ្ញុំទៅបញ្ចប់កងត្រាជាមួយពពៀនអិន PN បាទអូគឺបៃដងអ្នកក្របងថតភាពយន្តតែម្ដងបាទភាពយន្តភាកបងអូក្នុងទូឯងយីដែរទូជាប្តីប្រពន្ធបងប្តីប្រពន្ធដែរបាទមិនមែនទូឯងទេមិនមែនទូឯងទេបងធ្លាប់បានសម្ដែងជាទូឯងទេកន្លងទៅអត់ធ្លាប់ផងបងព្រោះយើងនៅកម្រិតតាកម្រិតដែរអញ្ចឹងណាបងតើដល់មករយៈអីទៀតបាទប៉ិនមើលទៅកពស់កពោរូបរាងអីអាចជាតួឯកបានដែរបាទបងអរគុណបងរឿងដែលថតមុនដំបូងបងអស់តើក្នុងរឿងអីដែរមុនដំបូងដូចជាឆ្នាំ2016បងថតរឿងថៃតែអត់ចាំចំណងជើងមករឿងថតនៅមុខវាំងហើយអត់ស្គាល់ខ្ញុំអត់ចាំចំណងជើងអញ្ចឹងបាទបាទអូមុនពេលចូលក្នុងវិស័យសិល្បៈហ្នឹងបងអូនធ្លាប់បានទទួលការបណ្ដុះបណ្ដាលខ្លះដែរទេខ្លះខ្លះបងបានខ្លះដែរណាចាញ់ខាងសិល្បៈអូបាទបាទដល់ខ្ញុំមិនអត់ទេពេលខ្លះយើងអត់បានរៀនហ្នឹងចេញមកឆ្កោងបាទតោះយើងចេញពីខាងនោះមកមានរេកកំងមកស្រាប់បាទមានរបបការនិយាយការដើរបាទបាទខ្ញុំពីជំនាន់មុនជាមួយចាប់អារម្មណ៍ខាងដូចជាខាងរបស់លោកជ័យវរៈអញ្ចឹងកាលហ្នឹងខាងបញ្ចូលសំឡេងបាទចូលសម្លេងឯងនឹងហាត់សម្ដែងអូលោកគ្រូសອບចូលដែរយូរឆ្នាំហើយកាលនោះតាំងពីឆ្នាំ2000ស្ដើងកាលនោះខ្ញុំនៅកំឡោះអូឡាក់ស៊ីនៅឡើយហ្នឹងចាឡើយកាលនោះធ្លាប់ខាងបញ្ចូលសម្លេងបញ្ចូលឲ្យយើងវឹកហាត់ណាព្រោះខ្ញុំកាលនោះខ្ញុំស្រឡាញ់ខាងហ្នឹងពូឲ្យទៅធ្វើបលិសមានធ្វើណាកាលនោះស្រឡាញ់ខាងសិល្បៈបាទបាទអត់បោះបង់ខាងការងារបលិសនឹងចោលទៅបានថាឲ្យយើងរូបសម្បត្តិកាលនោះគេថាំងត្រេនឹងវាសំខាងហ្នឹងហ្នឹងហើយធម្មតាគេសរសើរយើងគេសរសើរហ្នឹងយើងជួដែរ
ចូលទៅខាងក្នុងប៉ុន្តែគ្មានបានបានយើងរវល់នឹងកិច្ចការងារមុខរបរខ្លះការងារផ្ទាល់ខ្លួនខ្លះនៅខាងក្នុងបោះចោលទៅការងារអីក៏ល្អដែរបងឲ្យសុចរិតបាទបានឈានចូលដល់វ័យចំណាស់ហ្នឹងមកខាងផូលីចយគាត់អ្នកចម្រៀងដែរបាទបាទគាត់ចង់ឲ្យខ្ញុំល្បីដូចគាត់ដំបូងហ្នឹងគាត់វល់ជាងបត់តាមគាត់បើខ្ញុំជាងមិនដូចទេគាត់បើកតាមកុំព្យូទ័រឲ្យមើលណាបត់គាត់ហ្នឹងខ្ញុំស្ដាប់ទៅវល់មុខពេកជាងស្ទាយគាត់សាហាវសាធ្វើដៃចឹងហើយសក់ឡើងបាស់ជ្រងយើងធ្វើមិនដូចគាត់ធ្វើអីគាត់ប្លែកពីគេហើយមើលទៅចាប់អារម្មណ៍សុបាយហើយសុបាយប៉ណ្ណស្ដាប់ទៅសុបាយគេយកទៅត្រូលផ្អើលពេញប្រទេសដែរតាបាទប្រហែលឆ្នាំមុនហ្នឹងគាត់ថាស្អីឡើងអាផូឡូចយស្អីគាត់អាផូឡូចយហ្នឹងឥឡូវគេយកឈ្មោះហ្នឹងដាក់ព្រៀនបាទតាមពិតឈ្មោះគាត់មែនចឹងដែរគាត់ឈៀងបត់ហ្នឹងល្បីបាទហើយគាត់ហៅកាលហ្នឹងគាត់ហៅមកគាត់ថាឲ្យខ្ញុំដូចមានដងខាងសិល្បៈដែរបាទខ្ញុំបងចេះច្រៀងដែរបងខ្ញុំច្រៀងបានប៉ុន្តែច្រៀងនៅខ្លាចគេស្ដាប់អត់កើតមានខ្លាចគេសំណុំពោឲ្យច្រៀងដែរខ្ញុំច្រៀងបានតែបើច្រៀងបានតែម្នាក់ឯងម្នាក់ឯងអៀនណាចូលគាត់ឲ្យលួចច្រៀងម្នាក់ឯងហ្នឹងអត់ទេមានគ្នាច្រៀងមកចេញទេខាងបច្ចេកទេសហ្នឹងធ្លាប់ឲ្យច្រៀងច្រៀងបាត់ណែហើយបាត់អ្នកនៅរស់ខ្ញុំច្រៀងអត់កើតទេច្រៀងបាត់តែអ្នកស្លាប់បានតែអ្នកស្លាប់ព្រោះខ្លាចអ្នកស្លាប់ឯងគាត់អត់សោចយើងជាងបត់គេនៅរស់គេលឺគេសោចយើងគេសោចបាទដូចបត់ពួកគេថាឲ្យទៀតបាទគេថាននឹងជាងស្អីអើយខូចបត់គេបាទខូចបត់គេបត់អីចឹងយើងជាងបានបត់លោកតាសិនរីសមុទ្រឬក៏លោកតាផ្សេងផ្សេងអ្នកចម្រៀងជាងចាស់អីចឹងណាបាទយើងឆ្លាញ់ខាងនោះប៉ុន្តែជាងបានប្រហាក់ប្រហែលអីក៏អាចតែលោបអីតិចតួចដែរហ្នឹងចូលទៅនេះចូលទៅនោះទៅដាក់មកបត់អីចឹងតែឆោតកាសបាទអញ្ចឹងកាលហ្នឹងអាផូឡូចយហ្នឹងគាត់បបួលមកគាត់គិតថាមានដងខាងវិស័យសិល្បៈបាទអាហ្នឹងតំណាលទៅនឹងតិចតាបាទភាសាមួយគ្នាហ្នឹងគាត់ថាអញ្ចឹងបើឯងអត់ដងខាងហ្នឹងយើងរៀបចំអីនិយាយជាវិធីកអញ្ចឹងមកក៏កើតចេញជាកម្មវិធីមួយរាត្រីរន្ធត់ហ្នឹងទៅកាលហ្នឹងមាន4កម្មវិធីឲ្យក្រុមការងារខ្ញុំតែរៀបចំហ្នឹងប៉ុន្តែយើងដំណើរការមកទល់សពថ្ងៃនេះបានតែមួយកម្មវិធីហ្នឹងទេដែលស្អាតតែយើងខ្វះកញ្ចប់ថាវិការបាទបើសិនជាយើងមានគ្រប់គ្រាន់ម្លេះ2ឆ្នាំ3ឆ្នាំមុនមកទល់ឥឡូវហ្នឹងកម្មវិធីទាំង4ហ្នឹងគឺសិតតែល្អទាំងអស់បាទបងបាទបើណាស្ដាយចាំមើលថ្ងៃណាមានលុយចាំគិតទៀតកម្មវិធីខ្លះជួយដល់សង្គមកម្មវិធីខ្លះជួយដល់ខាងសិល្បករសិល្បករជួយលើកស្ទួយគ្នាទៅទៅមកបងបាទបើណាយើងបើតាខ្ញុំក៏លេចឃើញបងដូចជាមាន YouTube ចែករង្វាន់ឲ្យបាទគាត់ឲ្យខាងអាផុលចយគាត់ទទួលតែម្នាក់ឯងខ្ញុំមានដឹងណាស្ងាត់ស្ងាត់នឹងគាត់ទៅយកពីតាមកខ្ញុំស្មាខ្ចីរបស់គេតាស្អាកថាហេរបស់យើងតារបស់យើងនៅថាអើអញ្ចឹងគាត់បើមានគេ Subscribe មានគេគាំទ្រច្រើនតាំងពី Channel YouTube មាន3នាក់ហ្នឹងអ្នក Subscribe ដំបូងហើយ Page មានដល់10នាក់ផងតែទៅប្រហែលខែក្រោយមើលនៅផ្ទុះបឹងទុះបាទអញ្ចឹងបានថាអរគុណគាត់ដែរគាត់បានជួយជ្រោមជ្រែងខ្លាំងហើយគាត់ក៏ជាអ្នកស្រឡាញ់ខាងសិល្បៈដែរណាបាទបាទអញ្ចឹងនិយាយទៅខាងសិល្បៈរបស់ប្អូនវិញក្រៅមិញហ្នឹងក្រៅទៅពីថត Sport ហើយនិងភាពយន្តទទួលអីទៀតដែរយើងយំទៅថត Sport ភាពយន្តជារឿងខ្លីៗក៏ទទួលដែររឿងខ្លីរឿងអប់រំអីក៏ទទួលដែរណាបាទបាទរយៈហ្នឹងក៏ខ្ញុំថតវីដេអូឲ្យចម្លែកខ្លះៗដែរអូថត7បាល់ទាត់ថតរកធោះឲ្យអន្តីប៉ែតកុមារក្រុមដកកម្លាំងព្រាបាទអន្តីប៉ែតគុណភពផាអីចឹងណាបងបាទល្អតាបាទយកយើងបន្ទាត់បានម្ដងម្ដងចឹងអធិបការមកហ្នឹងគឺយើងយកទៅដល់ក្បាលកុមារកំព្រាអូចឹងមិនន័យថាអន្តីប៉ែតគុណភពផាបងអធិបការដែលយើងទទួលបានហ្នឹងយើងបរិច្ចាគបន្តណា
បាទបាទបាទចុះបើសិនជាមានខាងផលិតកម្មឬក៏ខាង sponsor ខាងណាគេចង់ទំនាក់ទំនងប្អូនអីអាចទំនាក់ទំនងបានតាមណាដែរបានបងតាមរយៈ Facebook លេខទូរស័ព្ទ Telegram បងអាចប្រកាសបានទេបានបងបាទបាទអញ្ចឹង Facebook របស់ខ្ញុំឈ្មោះសារ៉ាលេខទូរស័ព្ទរបស់ខ្ញុំ0152434ក្នុងនោះមាន Telegram បាទចឹងអរគុណបងណាការសំណេះសំណាលដើមកម្មវិធីនេះក៏សូមខន្តីអភ័យទោសពីពុកម៉ែបងប្អូនទស្សនិកជនផងដែរក្រែងលោកខ្ញុំទាំងពីរនេះលេងសើចខុសឆ្គាំឆ្គងដោយប្រការណាមួយហ្នឹងក៏សូមខន្តីអភ័យទោសផងដែរចឹងយើងងាកចូលដល់កម្មវិធីរឿងរន្ធត់យើងវិញក៏លើកថាបងប្អូនមានសាច់រឿងចង់ចែកលេងផងដែរណាមានខ្លះខ្លះបងបាទរឿងផ្ទាល់ខ្លួនផ្ទាល់ខ្លួនខ្ញុំម្ដងតែម្ដងបាទបាទចឹងសូមអញ្ជើញបងប្អូនចែកលេងតែម្ដងបាទសូមអញ្ជើញជំរាបសួរខ្ញុំបាត់ឈ្មោះសារ៉ាពីដំបូងឡើយគឺខ្ញុំនៅផ្ទះធម្មតាទេហើយនៅផ្ទះនោះពេលល្ងាចហើយមិត្តភក្តិខ្ញុំក៏គាត់មូលទៅក្រុមធំបាយនៅស្រុកស្រែអញ្ចឹងណាបងបាទហើយពេលហ្នឹងខ្ញុំក៏ទៅពីអ្នកគាត់ដល់ទៅពីអ្នកគាត់ទៅទៅរហូតដល់ម៉ោង2:10ហើយដល់ពេលហ្នឹងខ្ញុំទៅចូលទៅទឹកអីអញ្ចឹងណាបងចូលទៅទឹកទៅគាត់ក៏ទៅចោលខ្ញុំបាទហើយដើរទេប្រហែលជា2-3គីឡូដែរគាត់ទៅចោលខ្ញុំរហូតដល់ម៉ោង2:10កន្លះខ្ញុំដើរមកផ្ទះវិញបាទហើយពេលដែលខ្ញុំដើរមករៀងយូរដែរបានរំដល់ហើយអាផ្លូវវត្តហ្នឹងគឺមានភ្នូខ្មោចគេកប់នៅទីហ្នឹងច្រើនបាទហើយនៅនោះមានដើមស្វាយធំមួយពេលដែលខ្ញុំដើរមកវិញហ្នឹងពីដំបងឡើយឮសំឡេងបបេកូនតែខ្ញុំអត់គិតថាជាខ្មោចអីទេផ្ទងប្រហែលជាម៉ោងប្រហែលទេម៉ោង2:10បង2:10យប់រឿងខ្ញុំផ្ទាល់មកនិយាយឲ្យបាក់រុំយប់ឬក៏ថ្ងៃ2:10យប់បង2:10យប់ព្រោះខ្ញុំទៅនឹងទៅរំបាហើយនឹងបិទភ្នែកខ្ញុំមកចោលបាទហើយខ្ញុំមកវិញមកម្នាក់ឯងខ្ញុំដើរហើយពេលដែលដល់កន្លែងប្រឡងវត្តដែលថាផ្លូវមានផ្លូវមួយហ្នឹងបាទហើយមានគេកប់ខ្មោចនឹងច្រើនអត់តែគេស្លាប់គឺកប់នៅនឹងអត់ដុតទេអត់ដុតដុតខ្លះអត់ខ្លះបងបាទដល់ពេលខ្ញុំដើរមកដល់ឯចិត្តដល់ដើមស្វាយគឺខ្ញុំលើសំលេងបំពេកូនបងខ្ញុំគិតថាមានផ្ទះអ្នកចិត្តខាងអីចឹងណាតែដល់ពេលដែលខ្ញុំដើរទៅចេះស្ដាប់ទៅតែឮទៅឮទៅតែពិតទៅអត់មានឃើញផ្ទះណានៅនឹងទេហើយខ្ញុំក៏គិតថាមិនអីទេមិនអីទេខ្ញុំដើរទៅមុខទៀតបាទពេលដែលខ្ញុំដើរទៅមុខទៀតស្រាប់តែលើសំលេងកាន់តែច្បាស់ទៅច្បាស់ទៅខ្ញុំមានអារម្មណ៍មួយថាដូចស្រួលហើយក៏ខ្ញុំតាំងចិត្តថាកុំខ្លាចកុំខ្លាចហើយយើងទៅម្នាក់ឯងកុំខ្លាចដល់ពេលដែលខ្ញុំដើរទៅដល់ក្រោមដើមស្វាយហ្នឹងមេឃស្វាយហ្នឹងរុះបាទបាក់មកប្រាវហ្មងហើយសុកសុកបាក់មកហ្មងបាទបាក់មកហ្មងបាក់មកខ្ញុំភ័យពេកខ្ញុំរត់ដួលហើយរបួតដូចជើងអីពេកពេលហ្នឹងខ្ញុំភ័យមែនតើហើយឡើងញ័រដៃអាដួលហើយមានសំឡេងស្រែកជួយទៀតអូបាទហើយលក្ខណៈសំឡេងស្រែកយើងជួយហ្មងបើយើងជួយខ្ញុំដល់ស្រែកប្រុសសំឡេងសំឡេងស្រីបងមានពេកូនទៀតហើយខ្ញុំឃើញនោះលក្ខណៈມັນជាច្បាស់ប្រមាណតែខ្ញុំដឹងថាមានសំឡេងពេកូនម្នាក់ហ្នឹងគាត់ពាក់រ៉ូបសនលើចុងស្វាយហ្នឹងអង្គុយពេហ្មងចុងហើយខ្ញុំបើកភ្នែកមើលតែខ្ញុំឃើញហ្នឹងគឺខ្ញុំដាក់អារម្មណ៍ហើយគឺខ្ញុំដើរកាន់ហ្នឹងខ្ញុំតាំងចិត្តខ្លួនឯងឲ្យខ្លាហានអធិរបាទដល់ពេលទៅដល់ក្រោមហ្នឹងដឹងយើងតាំងចិត្តគឺប្របាក់បាទមេស្វាយនឹងមកប្រាវខ្ញុំពេលខ្ញុំស្ទុះពេកខ្លះធម្មតាយើងភ្ញាក់បាទស្ទុះរត់ដួលដួលរបួតបែកជើងពេញដល់ពេលដែលនោះទៅខ្ញុំដួលហើយស្រែកជួយផងជួយផងអញ្ចឹងហ្នឹងឮសំឡេងតតជាយើងហ្មងពេលអញ្ចឹងខ្ញុំរត់ទៅផ្ទះរត់ទៅដល់ផ្ទះកម្មកដាផ្ទះខ្ញុំស្រែកម៉ែហើយប៉ាខ្ញុំជួយ
ជួយផងគាត់ចុះស្ទុះបាក់ទ្វារមកកាន់កបិតផងអីផងពីណាគេកាន់កបិតប៉ាខ្ញុំវត្តទេអូលើតែជួយមកគេដេញបាទណាគេដេញជួយខ្ញុំឡងញ័រដៃឡងបាទឡងបែកញើសហើយញ័រដៃហ្មងម៉ែគាត់ស្ទុះមកណាគេធ្វើអីហើយណាគេធ្វើអីហើយអត់ទេម៉ែអឹកម៉ោចឡងដល់ពេលខ្ញុំញាក់គាត់អង្គុយចាំបាច់ដៃចាំបាច់ជើងខ្ញុំមកយប់ទើសភ្លឺបាទហើយដល់ស្អែកឡើងស្អែកឡើងគាត់ខ្ញុំជឿខ្ញុំទៅវត្តបាទទឹកធ្វើអីចឹងបាទហើយគាត់សួរលោកថាគាត់សួរលោកថានៅនឹងមានខ្មោចអត់អីចឹងណាបាទដល់ពេលចឹងលោកថាមានពូអាសាឡងគេអីចឹងខ្ញុំពេលហ្នឹងក៏គាត់ឲ្យស្រួយទឹកហើយខ្ញុំប្រទះវិញឲ្យអុជធូបលោកឲ្យអុជធូបអុជអីទៅសុំវាមកទុកម៉ែពីចឹងបាទប៉ុន្តែក្រោយមកមានបានទៅផលិតមើលមែកស្វាយហ្នឹងវិញទេទៅមើលបងបាក់ដែរអត់អត់មានបាក់អីទេអត់បាក់ទេតែពេលដែលយើងឃើញតភ្នែកហ្មងបាទចឹងបានន័យថាខ្មោចឡងមែនតើបាទហើយជាឡងមែនតើមិនប្រហែលគឺមែនតើខ្ញុំរបូតស្បែកជើងបើជើងខ្ញុំមិននឹងឡើយបាទនៅរងថ្ងៃចង់និយាយមែននៅរងថ្ងៃទេបងពេលដល់ពេលហ្នឹងគឺវានៅនឹងឡើយចឹងខ្ញុំអត់មានយកឲ្យជើងវិញតែពេលយប់ហ្នឹងរត់ចោលស្បែកជើងបាទបាទអឺចំណុចហ្នឹងដូចក្នុងវីដេអូកម្មវិធីខ្ញុំវគ្គមុនណាមានអ៊ំស្រីម្នាក់ហ្នឹងខ្មោចឡងគាត់ក្រោមដើមត្រាចបាទឡងដូចអូនចឹងដែរថាដើមត្រាចហ្នឹងរុនជុះស្លឹកឈើអស់ណាអូដល់តែស្អែកឡើងគាត់ទៅមើលទៅដើមត្រាចហ្នឹងស្លឹកឈើពេញប៉ុន្តែពេលយប់ឡងហ្នឹងគឺអស់លីងហ្មងអញ្ចឹងសភាពដូចប្អូនចឹងណាពេលយប់ហ្នឹងឡងបាក់មេឃស្វាយដល់ព្រឹកឡើងយើងទៅមើលទៅមេឃស្វាយហ្នឹងនៅដដែលវាអាចចឹងដែរណាពួកហ្នឹងតែឆ្ងល់ថាវាហ្នឹងជាវានិមិត្តធ្វើមិនបានណាអញ្ចឹងលក្ខណៈដូចជាផ្លូវងឹតគេអាចបំផន់ភ្នែកយើងអីចឹងបាទហើយមានរឿងមួយទៀតហ្នឹងអ៊ំហ្នឹងថាគាត់ធ្លាប់បដាលកង់ផ្លូវហ្នឹងគាត់ដឹងផ្លូវតែមួយបាទយប់ហ៎បាទហ្នឹងក្នុងកម្មវិធីខ្ញុំដែរបាទដល់ពួកហ្នឹងវាចាប់ផ្ដើមឡងធ្វើទុកគាត់ផ្លូវហ្នឹងបែកជា3ជា4ហើយចឹងតែចឹងទៀតបងបាទចឹងបានដល់ឆ្ងល់បំផន់ភ្នែកយើងបាទវាមិនដឹងថាពួកគេនឹងគេចេះបែកភីអីយ៉ាងម៉េចអត់មានណាតន់ដឹងរឿងនឹងប្រកាសយើងដឹងបានត្រឹមថាបាទត្រឹមតែសមាសម័យពួកខ្លួនយើងបាទអ្នកខ្លះជួបយើងទៅគាត់ដឹងបានតែមកឃើញប៉ុណ្ណឹងអ្នកខ្លះក៏អត់ជឿទៅបាទចាំបានថារឿងក្នុងរឿងអបិយជំនឿរឿងអាចកំបាំងអស់នេះយើងឲ្យតែបច្ចៈច្បាស់យល់ច្បាស់គឺនៅតែអត់ច្បាស់ដូចយើងយកទៅបង្ហាញគឺបង្ហាញអាការៈទៅអ្វីដែលយើងឃើញគឺនិយាយតាមអ្វីដែលយើងមើលឃើញបាទជឿមិនជឿអាហ្នឹងដល់យើងឃើញផ្ទាល់ភ្នែកខ្លួនឯងអញ្ចឹងបាទព្រោះរឿងនេះវាមិនអាចកើតឡើងសម្រាប់មនុស្សទូទៅបានទេបាទក្នុងរាប់លានអ្នកឯងគេមានថា100 200អ្នកចុះបាទប៉ុណ្ណឹងអ្នកទេដែលជួបនៅភិនហាជួបនៅអាភូតហេតុផ្លាច់ផ្លាច់អញ្ចឹងបងប្អូនមានអីបន្តទៀតខ្ញុំមានមួយរឿងទៀតបងតែរឿងខ្លីតិចបាទចេញបាទមួយទៀតហ្នឹងគឺការនឹងនៅក្មេងហើយធម្មតានៅក្មេងការចំនួនហ្នឹងវាយូរដែរមើលវីដេអូទៅវត្តចឹងណាបាទមុនខ្ញុំទៅមើលនោះមានគ្នាច្រើនណាស់នឹងអង្គុយមើលដាក់វីដេអូអីចឹងមានតុកសម្រាប់ដាក់ចាក់វីដេអូឲ្យយើងមើលបាទពេលសួតមុតហើយអីទេសនាហើយចាប់គឺដាក់ឲ្យមើលហើយបាទបន្ទាប់ពីមើលហើយអង្គុយមើលអង្គុយខ្ញុំដេកលក់គេទៅទាំងអស់មានណាហៅខ្ញុំដេកនៅឯនៅវត្តបាទហើយទទួលគេលើអស់ណាខ្ញុំឆ្ងល់ហើយអីក៏មានអ្នកដាស់ខ្ញុំមកដាស់ហាត់ឃើញខ្ញុំងើកអលឹកវសាញអត់ឃើញទេតែលឺសំឡេងណាដាស់កេះយើងហ្មងអូងាកមើលឃើញដល់ពេលខ្ញុំមានភ្នាក់មើលឃើញខ្ញុំក៏ភ្នាក់ដបងខ្ញុំលឹកភាសាខ្ញុំដេកខ្ញុំស្មានទៅផ្ទះមានដឹងណាបាទដល់ពេលកេះភាសាទៀតលឹកមកថាទៀតអត់ឃើញលឺទៀតហើយមើលទៅវាលវឹងហើយងឹតស្លុបគេទៅអស់លីទៅអស់ហើយខ្ទង់ម៉ោង1ម៉ោង2យប់ហ៎ហើយតែខ្ញុំចិត្តវត្តដែរបាទដល់ពេលចឹងទៅដាស់ចឹងខ្ញុំក៏ភ័យពេកខ្ញុំរត់
រត់ទៅបុកដានស្វាយនេះអស់សំដៅខ្លួនឯងតែពេលហ្នឹងខ្លាចខ្លាចខ្មោចខ្លាចមែនតើហ្មងបាទដល់ពេលទៅដល់ផ្ទះទៅម៉ែខ្ញុំបើកទ្វារឲ្យចូលហើយចូលមុងហ្នឹងបាទខ្ញុំឡើងដល់ផ្ទះគាត់ថាម៉ែនាំពួកម៉ែមកពីណាមកដេកផ្ទះគាត់ឃើញមិញគាត់ថាអញ្ចឹងមិនឃើញពួកម៉ែអញ្ចឹងដល់ពេលហ្នឹងខ្ញុំឆ្ងល់ពួកម៉ែមិញហើយគឺមកពីក្រោយហ្នឹងដើរមួយគ្នាហ្នឹងដល់ពេលអញ្ចឹងខ្ញុំមានអារម្មណ៍ភ័យយប់មិញគេតាមយើងអញ្ចឹងបាទគេជូនមកផ្ទះដល់ពេលម៉ែក៏គាត់ប្រាប់ថាយប់មិញឯងមកពីនេះហើយមួយទៀតនៅណាដល់ពេលសួរខ្ញុំតែខ្ញុំចាប់ដើមខ្ញុំឆ្ងល់ខ្លួនឯងអត់មានហងថាមានសមោមកមកអញ្ចឹងបាទអត់ចាប់អារម្មណ៍សាយមុងឃើញចូលពីនេះមកអញ្ចឹងគាត់ឃើញច្បាស់ណាបាទគាត់ឃើញបាទអញ្ចឹងប្រហែលជាមានអ្នកតាមជួយជូនមកទេហ่าហើយជាអញ្ចឹងបងបាទបំណងអត់ល្អគឺគាត់លយើងបលាយើងនេះគឺអត់បលាយតែយើងភ័យខ្លួនឯងហ្នឹងគាត់ដាស់យើងទៅផ្ទះអញ្ចឹងណាបាទគេក៏មានបំណងល្អដែរតាមមើលណាបាទបាទគាត់ជូនទៅដល់ផ្ទះដល់ក្នុងមុងហ្មងបាទគេទៅឲ្យទូទូសាហ្នឹងទៅខ្ញុំនៅក្មេងធ្លាប់អញ្ចឹងដែរហ្នឹងបាទដេកជាងកាលហ្នឹងមើលដេកលក់តស៊ូមើលខ្លាំងជំនាន់ហ្នឹងគេទៅអស់បាទជំនាន់មើលទូទូមើលលខោនតាមវត្តតាមវាលស្រែហ្នឹងលខោនលេងនៅលខោនហ្នឹងយើងដេកដល់យើងទៅបាទហើយចប់ម៉ោងជាងកាលគេទៅអស់នៅម្នាក់ឯងក៏មានដែរហើយបើថាមុនវីដេអូនឹងចាក់លខោននឹងលេងលោកទេសនានឹងបនឲ្យតែទេសចប់ទេជំនាន់ហ្នឹងទេសយូរដល់ហើយដឹកគុណអានបញ្ញាមើលវីដេអូវីដេអូបើក្មេងៗជំនាន់ឥឡូវគាត់អត់ដឹងថាវីដេអូណាអត់ដឹងដឹងបាទអ្នកដែលឆ្លងកាត់បានដឹងថាអារម្មណ៍ពេលហ្នឹងសប្បាយណាស់ដែលបានមើលវីដេអូអីចឹងជំនាន់ហ្នឹងដើរមើលស្រុកឆ្លងភូមិហ៎ឆ្លងភូមិខ្លះឆ្លងខេត្តទៀតណាខេត្តជិតជិតគ្នាណាដូចថាកំពុងស្ពឺជាមួយកំពង់ឆ្នាំងជាប់គ្នាព្រំទោឆ្លងនេះទៅមើលឆ្លងស្ទឹងឆ្លងទន្លេទៅទឹកជោកតែមើលចឹងបានថាជំនាន់នោះក៏ពិបាកដល់ឥឡូវយើងសុខសบายខ្លាំងពេកមិនបាច់មើលអីណាមើលតែតាមទូរស័ព្ទមើលមិនអស់បាទស្រួលឥឡូវស្រួលបាទមើលទូរស័ព្ទបាទមិញមិញឥឡូវអត់ទូរស័ព្ទបានទេបាទចឹងមានតែពីរឿងហ្នឹងទេណាបាទបាទខ្លីប៉ុន្តែខ្លឹមបាទបាទរឿងទី1នេះរឿងខ្ញុំសូមបញ្ជាក់នេះជារឿងប៉ិតរបស់ខ្ញុំហ្មងបាទខ្ញុំជួបពីហ្នឹងពីដងចាំបើមានគេអត់ជឿអីថាម៉េចតើបើគេអត់ជឿអាហ្នឹងជារឿងរបស់គេទេគឺសំខាន់ខ្ញុំធ្លាប់ឆ្លងកាត់រឿងហ្នឹងអញ្ចឹងបាទក៏អត់ជឿហ្នឹងក៏អត់ជួបអញ្ចឹងហើយបាទជួបដល់គាត់ជួបបើគាត់ដឹងកន្លងទៅមានភ្ញៀវគេទៅយូរអញ្ចឹងដែរតែគាត់ថាបើមិនខ្ញុំពីមុនមិនដែលជឿទេរឿងអញ្ចឹងអញ្ចឹងដល់តែជួបខ្លួនខ្ញុំឡើងកម្មវិធី plate ហ្មងបាទឡើងមកថាងកុំប្រាប់គេដែរកុំអោយប្រមាថរឿងអញ្ចឹងបើខ្លួនឯងពីមុនប្រមាថគេមិនធ្វើហើយបាទតែពេលជួបផ្ទាល់ភ្ញាក់ខ្លួនបាទអញ្ចឹងអរគុណណាស់ដែលប្អូនបានផ្ដល់កិត្តិយសជើញចូលរួមក្នុងកម្មវិធីយើងនេះបាទបានដូច្នេះកម្មវិធីយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះចុះហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំនេះជារៀងរាល់សប្តាហ៍ទឹកក្រែធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំពុងលៀងទឹកដល់គេហាក់ថានភ្លាមថ្មដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងក្នុងយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកានេះដល់បងប្អូនបាទគុំ
ជាចុងក្រោយនេះបងអូនមានពាក្យបច្ចអ្វីទៅប្រាំផ្ញើបាទជាចុងក្រោយនេះគឺខ្ញុំសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីនេះផ្ទាល់ហើយក៏អរគុណបងក្នុងក្រុមការងារទាំងអស់បាទដូច្នេះកម្មវិធីយើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូននៅយីលោកតានិងប្រិយមិត្តមានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាថ៌កំបាំងនៃជំងឺផ្សេងៗលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់សូមអញ្ជើញទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media ចុះបាទមិនតែប៉ុណ្ណោះប្រសិនបើលោកអ្នកមានផលិតផលឬក៏ចង់ផ្សព្វផ្សាយនៃសេវាកម្មនានាតាមរយៈកម្មវិធីរាត្រីរន្ធត់ក៏សូមអញ្ជើញទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ Diamond Media បានដូចគ្នាកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេមជំនោសូមអរគុណសូមជម្រាបលារាត្រីសុខសួស្តី